បាទវិលមកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូតម្រុយឆ្នោតខ្មែរសម្រាប់ថ្ងៃទី17ខែ10ឆ្នាំ2025បាទសម្រាប់ថ្ងៃនេះយើងក៏បានធ្វើការរៀបចំនៅវីដេអូតម្រុយឆ្នោតលេខល្អៗសម្រាប់ចែកជូនទៅកាន់បងប្អូនទាំងលេខតូចលេខធំបាទហើយសម្រាប់ថ្ងៃនេះក៏មិនខុសពីម្សិលមិញយើងក៏នៅតែចែកជូននៅលេខពិសេសពិសេសបាទអញ្ចឹងបងប្អូនទាំងអស់គ្នាមុននឹងយើងចូលទៅកាន់តម្រុយក៏ពុកម៉ែមីសូមជួយធ្វើការជួយចុច Subscribe ចុចជាវហើយដាក់សញ្ញារូបកណ្ដឹងទាំងអស់គ្នាដើម្បីទទួលបាននូវវីដេអូថ្មីៗជារៀងរាល់ថ្ងៃពី Channel ខ្ញុំបាទហើយក៏នឹងទទួលបាននូវលាភសំណាងផងដែរបាទបាទអញ្ចឹងបងប្អូនពុកម៉ែមីយើងកុំឲ្យខាតពេលយូរយើងចូលទៅកាន់តម្រុយតម្រងសម្រាប់ឆ្នោតខ្មែរវេលាម៉ោង10:35នាទីបាទសម្រាប់ថ្ងៃទី17នេះបាទចំពោះលេខអូខ្ទង់គឺបងប្អូនសូមធ្វើការលេងខ្ទង់20និងខ្ទង់30បាទហើយសម្រាប់លេខបុកប៉ុសគឺបងប្អូនសូមធ្វើការបូក26 27 32បាទហើយសម្រាប់លេខនៅម៉ោង10:35រីឯតម្រុយលេខធំបាទបងប្អូនពុកម៉ែមីងគឺយើងធ្វើការលេខ3 12គុណនិង405គុណសម្រាប់ឆ្នោតម៉ោង10កន្លះពេលព្រឹកបាទបាទសម្រាប់លោកយូរតាបងប្អូនពុកម៉ែមីងដែលមានបំណងចង់បាននៅលេខពិសេសម៉ោង1បាទគឺបងប្អូនអាចធ្វើការតាក់ទងមកតាម Telegram ក៏បានឬក៏អាចធ្វើការ call ក៏បានតាម068 49 37 88នេះបានគឺយើងមាននៅលេខពិសេស2គ្រាប់ដើម្បីបងប្អូនយកទៅធ្វើការផ្សងសំណាងអញ្ចឹងបងប្អូនគឺឱកាសនៃការត្រូវម៉ោង1នេះគឺច្រើនមែនទែនហើយគុណសិស្សរបស់យើងក៏បានត្រូវរៀងរាល់ថ្ងៃផងដែរបាទហើយសម្រាប់ម៉ោង3:45ឆ្នោតខ្មែរពុកម៉ែមីសូមធ្វើការលេងខ្ទង់5និងខ្ទង់6បាទចំពោះលេខបុកគឺយើងធ្វើការបូក5គាត់56 64ដើម្បីលេង A B C D ហើយចំណែកឯលេខធំវិញគឺពុកម៉ែមីសូមលេង614និង617គុណបាទ614និង617គុណហើយបងផ្លេចបាទបងប្អូនដែលមិនទាន់បានចុចជាចុច Subscribe ក៏សូមមេត្តាកុំភ្លេចបាទជួយចុចម្នាក់មួយបាទដើម្បីជាការផ្ដល់ជាកម្លាំងចិត្តដល់រូបខ្ញុំបាទក្នុងការរៀបចំចែកជូនទៅកាន់បងប្អូនជារៀងរាល់ថ្ងៃបាទអញ្ចឹងសម្រាប់ម៉ោង6:35ឆ្នោតខ្មែរថ្ងៃនេះបាទពុកម៉ែមី600បាទគឺយើងធ្វើការអូសខ្ទង់0និងខ្ទង់9បាទចំពោះលេខបូកគឺបងប្អូនសូមធ្វើការបូក0 6 07 97ដើម្បីយើងធ្វើការបូកនៅពួក ABCD ហើយចំណែកលេខធំសម្រាប់ម៉ោង6នេះគឺយើងលេង906និង709បាទអញ្ចឹងពីរគ្រាប់នេះគឺជាគ្រាប់ VIP ល្អបាទសម្រាប់បងប្អូនយើងទៅធ្វើការផ្សងសំណាងអញ្ចឹងយើងបន្តចូលទៅកាន់តម្រុយសម្រាប់ម៉ោង7:35នាទីបាទចំពោះម៉ោង7:45នាទីពេលល្ងាចបាទបងប្អូនខ្ទង់អូសគឺយើងលេខខ្ទង់8និងខ្ទង់40ហើយសម្រាប់លេខបូកគឺយើងបូក8គាត់81និង45បាទហើយសម្រាប់លេខធំវិញគឺយើងយក807និង896គុណបាទសម្រាប់លេងនៅម៉ោង7:45នាទីពេលយប់បាទអញ្ចឹងសម្រាប់បងប្អូនពុកម៉ែមីដែលចង់បានលេខពិសេសពិសេសអាចធ្វើការតាក់ទងមកសុំបានទាំងអស់គ្នាតាម068 49 37 88នេះបានអរគុណបងប្អូនពុកម៉ែមីជូនពរសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។